ភាពខុសគ្នារវាងបុគ្គលជោគជ័យនិងបុគ្គលបរាជ័យទី1ទៅលើការគិតទី2ទៅលើការប្រព្រឹត្តបុគ្គលជោគជ័យគេមានរបៀបគិតគេមានការគិតរបស់គេសុចរិតការគិតរបស់គេល្អការគិតរបស់គេវិជ្ជមានអញ្ចឹងគ្រូនិយាយនេះដោយសារ អូនឯងមកទីនេះគឺចង់ផ្លាស់ប្ដូររបៀបគិតរបស់ខ្លួនឯងហើយគ្រូសួរកន្លងមកមិនចេះគិតខ្លះទេអីហ៎ចេះតិចតិចទេ OK គ្រូចង់ឲ្យបងគិត គ្រូចង់ឲ្យបងចាំពាក្យមួយចាំពាក្យមួយបងមើលដើមស្វាយនេះថ្ងៃមុនគ្រូនិយាយឲ្យម្ដងមែនទេស្វាយនេះចេញផ្កាមកទៀតចេញក្តាប់ហ្មងសិតតែក្តាប់លើអូនឯងមើលមើលពេលយើងដាំដើមឈើយើងចង់បានអីចង់បានផ្លែមែនទេបាទប៉ុនសួរតែផ្លែរបស់វាហ្នឹងវាផ្លែមកតាមរយៈអីតាមរយៈអីតាមរយៈមែកតាមរយៈដើមតាមរយៈឫសរបស់វាល្អមែនទេចុះបើដើមវាពុកហើយឫសវារលួយតើផ្លែហ្នឹងចេញអត់ផ្លែហ្នឹងចេញអត់ផ្លែនេះបើប្រៀបធៀបនឹងជីវិតយើងជាស្អីជាស្អីការងារល្អជាផ្លែអត់រកលុយបានតាមរយៈប្រាក់ខែតាមរយៈមុខរបរដែលយើងមានក្នុងដៃអាហ្នឹងផ្លែអត់កិត្តិយសគេគោរពគេរាប់អានយើងផ្លែអត់ជាបុគ្គលដែលមានចំណេះដឹងផ្លែអត់ជាបុគ្គលដែលមានគុណធម៌ផ្លែអត់ទៅណាមកណាមានគេស្គាល់គេគោរពគេឲ្យតម្លៃគេយកគំរូតាមយើងអាហ្នឹងជាផ្លែអត់អាហ្នឹងជាផ្លែមែនទេផ្លែហ្នឹងគឺបងចង់បានមែនទេចុះបើដើមពុកដើមពុកមានន័យថាម៉េចដើមពុករាងកាយប្អូននេះថ្ងៃមុនឈរបន្តិចដូចព្រុសតោះណាអាហ្នឹងដើមពុកកាយយើងនឹងឈឺដោយសារទី1ថាពីសម័យប៉ុលពតទៅថាអត់អីស៊ីឥឡូវនេះសម័យនេះអ្នកខ្លះស៊ីមិនគិតហើយអ្នកខ្លះទៀតមិនគិតស៊ីអាពីរហ្នឹងល្មមឈឺដែរថាសម័យប៉ុលពតទៅវាអត់អីស៊ីសម័យនេះឪពុកម្ដាយមានលុយឪពុកម្ដាយខំរកហើយមានមហូបមានលុយឲ្យកូនចាយហើយមានមហូបឲ្យកូនហូបហើយអាកូននឹងស៊ីមិនគិតស្អីក៏ស៊ីដែរហើយវាទៅជាលើសខ្លាញ់លើសអាស៊ីតលើសនេះលើសនោះនិយាយពីលើសអ្នកខ្លះវាយសិតតែ fast food ហើយដាក់ស្អីស៊ីតស៊ីតផ្អែមផ្អែមនោះទៀតដាក់យកដាក់យកតែប្រហែលឆ្នាំទេទៅបូមឈាមមើលនឹងឡើងលើសស្អីខ្លះទេតោះណាឃើញអត់គ្នាយើងអាហ្នឹងអាហ្នឹងគឺស៊ីមិនគិតហើយមានអាកូនមកប្រភេទទៀតមិនគិតស៊ីអូបាញ់បាញ់ហ្មងបាញ់អីគេបាញ់ហ្គេម Mobile Legends ស្គាល់ច្បាស់ហ្មង PUBG បាញ់នេះបាញ់នោះហើយមួយថ្ងៃមួយថ្ងៃអាបាញ់ចឹងហើយដាក់ screen មួយទៀត bingo នៅពីមុខអាទាំងអស់ហ្នឹងអូនជក់អាហ្នឹងពេកមានស៊ីណាអាហ្នឹងមិនគិតស៊ីគឺក្រុមមនុស្សដែលមិនគិតស៊ីអាមួយស៊ីមិនគិតអាមួយមិនគិតស៊ីអត់មាននឹកឃើញរឿងស៊ីទេអញ្ចឹងវារឿងបាយមិនទៀងទាត់មែនទេឈឺកាពះឈឺនេះឈឺនោះអាហ្នឹងដើមពុកអត់អូនដើមពុកហើយមានន័យទេម៉ែឪមានវិឡាមានឡានមានលុយមានចាយប៉ិនវាអកុសលកូននឹងឈឺដេកកទេលបាត់ហើយហ្នឹងមានលុយឲ្យទៅរៀនសាលាល្អណាស់ក៏វាងើបទៅរៀនកើតដែរគួរឲ្យស្ដាយអូនហើយហ្នឹងមកពីអីរឹសវារលួយរឹសរលួយហ្នឹងរឹសអីគេកូនប្រភេទហ្នឹងគឺកូនដែលរស់នៅពឹងផ្អែកលើម៉ែឪគឺកូនដែលមានរឹសនៃការគិតហ្នឹងគឺពឹងផ្អែកហ្មងកូនពឹងផ្អែកហ្មង។ អញមិនបាច់រៀនអញមិនបាច់រកក៏មិនខ្វះលុយចាយម៉ែឪអញចាំអញរស់នៅពីរជំនាន់ទៀតក៏មិនតាន់អស់លុយដែរចឹងលួយហ្មងហើយដើរទៅណាមកណាអត់ចេះគោរពអ្នកដទៃអត់ចេះមានសុជីវធម៌ជាមួយអ្នកដទៃទេព្រោះគាត់មិនពឹងគេផងគាត់ថាអញមិនទៅពឹងគេណាអញធ្វើអីក៏បានស្រែងចិត្តអញគាត់ឯងឃើញទេអាលួយហ្មងអាលួយចេញពីរឹសនោះពេលធំបន្តិចម៉ែឪមានក្រុមហ៊ុនមានមុខរបរចង់ឲ្យកូននឹងទៅដឹកនាំបន្តវេនកូនមានទៅដឹកនាំកើតណាទី1គាត់អត់ចូលចិត្តទី2ទៅពេលខ្លះទៅចងេងចងាងអត់ចេះដឹកនាំគេបុគ្គលិកល្អៗគេចេញអស់បុគ្គលិកខ្លះនៅមិនមែននៅដោយសារគោរពគាត់ទេគេនៅដោយសារគុណធម៌គេនៅដោយសារជាពាក់គុណឪពុកម្ដាយគាត់នោះដែលចិញ្ចឹមពីមុនដែលឲ្យការងារធ្វើពីមុនអញ្ចឹងគេជាពាក់គុណគេសុខចិត្តនៅទ្រាំទៅព្រោះគេដឹងថាកូនហ្នឹងគឺកូនរបស់យាយតានោះដែរហើយមកមើលក្រុមហ៊ុននឹងជំនួសតែពេលដែលអត់ពីឪពុកម្ដាយទៅតែប្រហែលឆ្នាំទេអាលាយហ្មងបងឃើញទេអាហ្នឹងមកពីអីរឹសរលួយផ្លែផ្កានៃភាពអស្ចារ្យមិនចេញពីដើមពុកហើយរឹសរលួយទេចាំពាក្យហ្នឹងអូនចាំពាក្យហ្នឹងតោះណាយល់អាហ្នឹងច្បាស់ហ៎ច្បាស់និយាយប៉ុណ្ណឹងមើលឃើញម៉ែឪខ្លួនឯងនៅឃើញនៅមើលឃើញទេឃើញអត់ឃើញម៉ែឪខ្លួនឯងមិនឃើញម៉ែឪខ្លួនឯងមិនបាទឃើញម៉ែឪខ្លួនឯងមិនឃើញម៉ែឪខ្លួនឯងគឺជាមនុស្សអត់បានការឬក៏ម៉ែឪខ្លួនឯងនឹងគឺជាអ្នកដែលមានគុណមិនអាចបំភ្លេចបានប្រហែលអ្នកយល់ថាម៉ែឪនឹងជាអ្នកមានគុណមិនអាចបំភ្លេចបានច្បាស់ហ៎ច្បាស់អត់នៅពេលអូនឯងជាមនុស្សដែលរស់នៅហើយមានកតញ្ញូក្នុងចិត្តណាអូនឯងធ្វើអំពើល្អបានដោយងាយអូនឯងរៀនណាក៏មានកម្លាំងរៀនដែរអូនឯងធ្វើការក៏មានកម្លាំងធ្វើការដែរឲ្យតែអូនឯងគឺជាមនុស្សដែលមានកតញ្ញូក្នុងចិត្តកតញ្ញូនឹងស្អីគេការដឹងគុណមិនទៀតមិនទៀតកតញ្ញូនឹងមានន័យថាម៉េចកតញ្ញូទី1ការដឹងគុណដឹងគុណនឹងដឹងរបៀបម៉េចដឹងថាជីវិតយើងនេះកើតមកដោយរបៀបណាជីវិតរបស់យើងគឺឪពុកម្ដាយរបស់យើងនឹងជាអ្នកផ្ដល់ឲ្យអញ្ចឹងហ៎ជាអ្នកបង្កើតរឿងគាត់បង្កើតក្នុងគោលបំណងអីគ្រូអត់និយាយទេក៏ប៉ុន្តែគឺឪពុកម្ដាយរបស់យើងនឹងគឺគាត់ជាអ្នកផ្ដល់កំណើតឲ្យយើងអញ្ចឹងដឹងគុណគឺមានន័យថាបើគុំតែពួកគាត់ពីរនាក់ជាអ្នកផ្ដល់កំណើតឲ្យយើងទេយើងអត់កើតមកទេរឿងគាត់ផ្ដល់កំណើតឲ្យយើងរឿងជីវភាពគាត់ក្រីក្ររឿងជីវភាពគាត់មានអាហ្នឹងរឿងដាច់ដោយឡែកប៉ុន្តែហេតុដែលគាត់បានផ្ដល់កំណើតឲ្យយើងគឺគាត់ជាអ្នកបង្កើតយើងមកតោះនេះអូនហើយបើយើងកើតមកនៅក្នុងតកូលអ្នកមានអាហ្នឹងវារៀងស្រួលបន្តិចចឹងទៅតែបើយើងកើតមកនៅក្នុងត្រកូលអ្នកក្រលំបាកវារឹតតែអស្ចារ្យទៀតពីព្រោះឪពុកម្ដាយយើងផ្ដល់កំណើតហើយផ្ដល់បរិយាកាសឲ្យយើងចេះប្រឈមឲ្យយើងចេះប្រឹងដោយខ្លួនឯងគ្រូសួរបងបើបងកើតមកជាកូនអ្នកមានស្រាប់ស្អីបងស្រួលទាំងអស់ថ្ងៃក្រោយបងរៀនចប់បងធ្វើការទៅក៏បងមានលុយមានផ្ទះវិឡានៅមានអីដែរមែនទេអាហ្នឹងមួយទី2បងឯងកើតមកនៅក្នុងតកូលអ្នកក្រីក្របងឯងមានតែកំណើតមកទេពុកម្ដាយផ្ដល់ឲ្យគាត់ចិញ្ចឹមយើងពីទូចខ្លះហើយយើងប្រឹងធ្វើការយើងប្រឹងប្រែងរៀនសូត្រយើងប្រឹងប្រែងធ្វើការងារខ្លះរលុយខ្លះរៀនខ្លះថែមទៀតតស៊ូក្នុងជីវិតថ្ងៃក្រោយ បងឯងមានលុយទិញផ្ទះវិឡាល្អនៅមានលុយទិញឡានល្អជិះមានលុយចាយមានកិត្តិយសមានកេរ្តិ៍ឈ្មោះមានក្រុមហ៊ុនបង្កើតមុខរបរឲ្យអ្នកដទៃធ្វើការដូចគ្នាដូចអ្នកទី1ដែរគ្រូសួរបងឯងតិចរវាងបុគ្គលទី1និងបុគ្គលទី2មួយណាជីវិតរបស់គាត់ដែលបងអូនសរសើរគាត់ជាងទី1ឬក៏ទី2ប្រហែលអ្នកទី2សូមលើកដៃហេតុអីហេតុអីជោគជ័យរបស់គាត់កើតចេញពីការតស៊ូប្រឹងប្រែងដោយខ្លួនឯងមែនទេជីវិតបែបហ្នឹងជាជីវិតដែលគួរមោទនៈអត់ច្បាស់អត់ច្បាស់អត់បើច្បាស់ត្រឡប់ទៅផ្ទះវិញបើម៉ែឪខ្លួនឯងក្រហាមលូជាដាច់ខាតតោះណាត្រូវប្រែក្លាយឱកាសហ្នឹងត្រូវអរគុណឪពុកម្ដាយវិញដែលផ្ដល់ឱកាសឲ្យយើងតស៊ូផ្ដល់ឱកាសនឹងឲ្យយើងប្រឹងប្រែងដោយខ្លួនឯងដើម្បីមានបានថ្ងៃក្រោយអានឹងបានមានកំណើតអូនអាហ្នឹងអូនឯងនិយាយទេមិនគ្រូអ្នកនិយាយទេមែនទេសបាយអត់អូនមើលឃើញជីវិតខ្លួនឯងអញ្ចឹងអរគុណពុកម៉ែដែលពុកម៉ែផ្ដល់កំណើតឲ្យកូនហើយស្ថានភាពគ្រួសារយើងក្រីក្រទៀតនេះគឺឱកាសដ៏អស្ចារ្យបំផុតសម្រាប់កូនបញ្ចេញស្នាដៃឲ្យមានស្មារតីអញ្ចឹងកុំអាដេញរឹសនៃការគិតចេញមកអាលួយអាលួយក្ររៀនកើតគ្មានខ្សែគ្មានបាក់ពួកមិនអាចទៅធ្វើធំទេអាលួយហ្មងចេញមកតោះណាអាលួយហ្មងម៉ែឪសំខាន់អត់អញ្ចឹងយល់ពីកតញ្ញូអត់យល់ថាអ្នកដែលពាក់ព័ន្ធជួយមើលថែជីវិតយើងកន្លងមកហ្នឹងសំខាន់អត់សំខាន់ទេតែឥឡូវហ្នឹងគាត់គ្មានអីទេយើងគួរគោរពគាត់គួរដឹងគុណគាត់អត់លោកគ្រូអ្នកគ្រូបរៀនយើងតាំងពីមតីតាំងពីបឋមគាត់បរៀនគ្រូបរៀនយើងនៅអនុវិទ្យាល័យដល់វិទ្យាល័យរហូតដល់យើងមកមហាវិទ្យាល័យតែគ្រូនឹងគាត់អត់មានជីវភាពអីធូរធារជាងយើងទេតើយើងគួរដឹងគុណគាត់អត់យើងគោរពគាត់អត់មិនគួរទេគឺត្រូវតែគោរពគាត់ត្រូវតែដឹងគុណគាត់ស្អស្អាស្អេស្អីស្អូស្អូដែលយើងចេះកខកខងនោះមកពីណាយើងចេះទៅសេរហងៃហ្នឹងមកពីណាគាត់បង្រៀនយើងតែប្រហែលឆ្នាំទេប៉ុន្តែយើងយកការចេះទៅសេអសចេះអាននេះគឺយើងយកមកប្រើមកជីវិតតតងាប់មែនទេអាហ្នឹងមិនគុណគាត់ចេះកខកខចេះទៅសេអសហ្នឹងមិនមែនរៀនមហាវិទ្យាល័យទេយល់ទេយល់អត់អូនយល់អាហ្នឹងឯងច្បាស់អត់អាហ្នឹងគឺគុណរបស់គាត់អូនឯងយកមកប្រើមកជីវិតនេះគ្រាន់តែគុណគ្រូបង្រៀនអសរផងហើយចូលតម្រាំនឹងគុណគ្រូឲ្យជីវិតយើងនោះអូនឯងគ្មានជីវិតអូនឯងបានអីចេះអសរមែនទេមកក្នុងសង្គមគ្រូបង្រៀនយើងឲ្យចេះមានសុជីវធម៌អានោះគ្រូយើងដែរតោះណាប៉ូលីសខ្លះក៏ជាគ្រូយើងដែរយើងជិះខុសប៉ូលីសណែនាំប៉ូលីសបង្ហាញយើងប្រាប់ថាប្អូនអានេះខុសអានេះខុសអានេះត្រូវយើងអរគុណគាត់ជម្រាបលាគាត់ថ្ងៃក្រោយយើងចេះអានោះមិនគាត់ជាគ្រូយើងដែរប៉ូលីសក៏ជាគ្រូយើងដែរយើងគោរពគាត់យើងឲ្យតម្លៃគាត់តោះណាពេលខ្លះយើងខុសច្បាប់បុគ្គលដែលពាក់កៅអៅប៉ូលីសហ្នឹងក៏គាត់ល្មើសច្បាប់គាត់ចេះតែផាកតពីតពីអាហ្នឹងរឿងបុគ្គលទេយើងកុំទៅមើងងាយប៉ូលីសទាំងជារួមរឿងបុគ្គលទេតោះណាមានយុវជនខ្លះភ្លើតភ្លើនទៅញៀនថ្នាំទៅលួចលុយគេមិនមែនយុវជនទាំងអស់សុទ្ធតែអញ្ចឹងទេហើយកុំនិយាយថាសិលធម៌យុវជនឥឡូវធ្លាក់ចុះវាធ្លាក់ដោយបុគ្គលណាបុគ្គលគេល្អនៅតែល្អហ្នឹងមែនទេមើលប្រហែលអ្នកដែលយល់តែខ្លួនឯងអាក្រក់លើកដៃក្នុងនេះអត់មានអ្នកលើកទេអត់ណាអាក្រក់អាហ្នឹងគឺតែយល់ពីខ្លួនឯងអូន។ យល់ទេគ្រូនិយាយប៉ុណ្ណឹងយល់ពីកតញ្ញូទេបុគ្គលដែលមានកតញ្ញូនៅក្នុងចិត្តណាអូននឹងក្លាយទៅជាមនុស្សអស្ចារ្យពីព្រោះចិត្តជាកតញ្ញូនេះគឺជាឫសកែវដ៏ខ្លឹមបំផុតដែលស្រូបជីវជាតិទាំងឡាយហ្នឹងគឺឡើងមកបំពន់ដើមដើមហ្នឹងវាឲ្យមេឃល្អមេឃហ្នឹងគឺវាចេញស្លឹកល្អឯអូនតោះនេះជួបគ្រូថ្ងៃហ្នឹងចេះតែប៉ុណ្ណឹងគឺមេធំណាស់មេគុណមេធរធំណាស់មេកំណត់ធំណាស់តែមិនមែនមានតែមួយហ្នឹងទេតោះនេះហើយគ្រូសុំឲ្យបងចងចាំហើយគ្រូប្រាប់បងតិចបើប្អូនលេងសើចនឹងជីវិតជីវិតនឹងលេងសើចជាមួយប្អូនបើប្អូនមិនឲ្យតម្លៃទៅលើចំណេះដឹងចំណេះដឹងនឹងសងសឹកប្អូនឲ្យប្អូនល្ងងមួយជីវិតការមិនដឹងគុណចំពោះចំណេះដឹងបាបកម្មដែលបានគឺល្ងងមួយជីវិតអាពីរហ្នឹងគឺវាត្រូវតែអញ្ចឹងបើប្អូនមិនឲ្យតម្លៃចំណេះដឹងកិរិយាមិនឲ្យតម្លៃចំណេះដឹងបាបកម្មដែលបានមកគឺល្ងងណាអូនយល់ទេអូនចង់បានចំណេះដឹងឬចង់ចេះដឹងឬក៏ចង់ល្ងងប្រហែលអ្នកចង់ចេះដឹងសូមលើកដៃបើប្អូនចង់ចេះដឹងប្អូនត្រូវចេះពីរបៀបរៀនមួយទៀតគ្រូសួរបន្តិចអត់តន់យកចម្លើយទេប៉ុន្តែ2សប្តាហ៍កន្លងទៅហើយតើប្អូនបានរៀនអ្វីខ្លះពីលោកគ្រូតាមរយៈលោកគ្រូកុសលតាមរយៈអ្នកគ្រូអាលីយ៉ាតាមរយៈលោកគ្រូដុំតាមរយៈក្រុមអ្នកមើលថែតាពាំងប្អូនបានរៀនសូត្រអ្វីខ្លះនៅពេលដែលលោកគ្រូអត់មកបង្រៀននេះជាសំណួរដែលគ្រូសួរឲ្យប្អូនគិតពីព្រោះមនុស្សខ្លះមើលឃើញគ្រូត្រឹមតែរូបថតទេអានេះដែលគ្រូនិយាយថា most people look but they don't see មនុស្សភាគច្រើនមើលប៉ុន្តែអត់ឃើញទេមនុស្សភាគច្រើនឮស្ដាប់ប៉ុន្តែអត់ឮទេអញ្ចឹងគ្រូសួរបងអូនតើបងអូនបានរៀនអ្វីខ្លះពីសប្តាហ៍កន្លងមកពីគ្រូព្រោះគោលដៅយើងមកទីនេះគោលបំណងរបស់យើងមកទីនេះគឺយើងមករៀនពីលោកគ្រូមិនអញ្ចឹងអញ្ចឹងសំណួរសួរទៅវិញតាំងពីមកដាក់ពាក្យតាំងពីមកយកកាតតើប្អូនបានរៀនអ្វីខ្លះពីលោកគ្រូដើម្បីជាគុណប្រយោជន៍យកទៅប្រើក្នុងជីវិតឲ្យប្អូនទទួលបាននូវភាពជោគជ័យតោះណាអញ្ចឹងទៅវិញលោកគ្រូសូមឲ្យប្អូនមាន notebook ទូចទូចអីប្អូនទៅទិញ notebook មួយឲ្យធំមកតោះណាហើយឲ្យស្អាត notebook ហ្នឹងឲ្យស្អាតអ្វីដែលប្អូនបានរៀនពីលោកគ្រូនៅក្នុងកម្មវិធីតំពាំងសកលលេខ1ស្អីគេទៅសេលេខ1ទៅសេតាមទៅសេមកទំព័រទៅសេតាមមួយចំណុចនៅលើក្បាលលេខ1ស្អីគេហើយប្អូនពីពណ៌នាឧទាហរណ៍ស្អីខ្លះដែលបញ្ជាក់អាចំណុចទី1ដែលប្អូនចេះហ្នឹងឧទាហរណ៍ឲ្យតម្លៃពេលវេលាលេខ1ណារៀនចេះពីគ្រូមកតំពាំងនេះអញ្ចឹងប្អូនទៅសេនៅក្បាលលើបានហើយមកទំព័រពេញហ្នឹងប្អូនទៅសេសកម្មភាពណាដែលបញ្ជាក់ថាលោកគ្រូឲ្យតម្លៃពេលវេលាគោរពពេលវេលាម៉ោង6អណៃមកដល់ក៏ដោយម៉ោង7អណៃមកដល់ក៏ដោយម៉ោង7កន្លះបានបើកទ្វារចូលពីព្រោះពីម៉ោង6ទៅដល់ម៉ោង7កន្លះគេធ្វើការងារគេខាងក្នុងនេះអូនឯងចូលមកទី1គេត្រូវទទួលអូនឯងចូលមកវារំខានគេហើយចូលមកទីនេះអូនឯងដើមស្រួល4 5នាក់4 5នៅខាងក្រោយខំបងឯងម្នាក់តែពីរចកោមហ្នឹងក៏វាពិបាកដែរតោះណាព្រោះបងប្អូនខ្លះចូលមកទីនេះគ្នាអត់ដឹងហ៎ដើរសេរីហ្មងជាពិសេសកាលពីសម័យមកដាក់ពាក្យមកយកកាតដើរសេរីហ្មងអាហ្នឹងក៏បង្ហាញពីសុជីវធម៌រស់នៅមួយដែរអូន។ អូនឯងចូលមកផ្ទះគេអូនឯងដើរឆ្វេងឆ្វាយរបៀបម៉េចអូនឯងដើរពីមុខរុកទៅដល់ក្រោយរបៀបម៉េចអូនឯងមានសុជីវធម៌រស់នៅរបៀបម៉េចគ្រូមិនទៅគិតរឿងអូនឯងចូលមកមានដៃមានជើងយកនេះយកនោះទេប៉ុន្តែខ្លាចឆ្កែគ្រូខំហើយត្រូវពិបាកដឹកអូនឯងទៅពេទ្យវាត្រូវចំណាយពេលវេលានោះហើយវាត្រូវខាតលុយឲ្យទៅពេទ្យវាធ្វើរឿងអត់ប្រយោជន៍តោះណាហើយសុជីវធម៌មួយទៀតបងឯងអាងតែមានទូរស័ព្ទអូនឯងចេះតែថតចេះតែថតតែហ្មងតោះណាជាសិទ្ធិរបស់យើងថតគេថតវីដេអូអូដាក់ពេលខ្លះដាក់នឹងកប៉ាវធ្វើបន្លំថតតោះណាអូនយល់ទេអូនឯងដឹងតែគ្រូធ្វើកម្មវិធីតពាំងសកលគ្រូមកនិយាយហ្នឹងគ្រូលះបង់ជីវិតមកនិយាយដែរណាអូនគ្រូសួរអូនឯងស៊ីនសូអាបេគាត់ស្លាប់ដោយសារអីហ៎មិនស្លាប់ដោយសារគេបាញ់ទេស្លាប់ដោយសារឈរនិយាយអញ្ចឹងមែនទេมันផុសដួលព្រុសតោះណាអូនតោះអត់គ្រូមកឈរនិយាយនេះមិនប្រកាសទៅស្រួលដែរទេតោះណាអូនអូនឯងចូលមកហ្នឹងគ្រូមានឆៃកតាពីណាតោះណាអូននេះឲ្យយល់ពីតម្លៃដែលគ្រូបានលះបង់ឲ្យផងតោះណាអូនឯងយកលុយមកទិញបរិយាកាសហ្នឹងអូនឯងយកលុយមកទិញមិនបានបើគ្រូមិនឲ្យតោះណាអាហ្នឹងឲ្យយល់ហើយអាងតែមានទូរស័ព្ទសេរីភាពហ្មងថតគ្រប់កន្លែងអូនឯងថតចឹងហើយ add story ទៀតអូនឯងគិតពីសុជីវធម៌ទេអូនឯងចង់បរហោះប៉ុន្តែបុគ្គលដែលអូនឯងថតហ្នឹងគេចង់ឲ្យអូនឯងបរហោះទេអូនឯងមានសុជីវធម៌ទេជាសិទ្ធិអូនឯងមែនជាសេរីភាពអូនឯងមែនប៉ុន្តែអូនឯងត្រូវគោរពសិទ្ធិគេផងជាកាមេរ៉ាអូនឯងមែនជាវីដេអូអូនឯងមែនជា story អូនឯងមែនប៉ុន្តែអូនឯងគោរពសិទ្ធិអ្នកដែលអូនឯងថតនោះផងសំបីតែមូលដ្ឋានគ្រឹះសុជីវធម៌ជាមនុស្សល្អប៉ុណ្ណឹងអូនឯងមិនចង់នឹងមាននៅក្នុងខ្លួនប៉ុណ្ណឹងហើយធ្វើធម្មតាអូនឯងគិតទេអូនឯងរៀនទេតាមផ្លូវកន្លងមកហើយអូនឯងចង់ក្លាយទៅជាមនុស្សអស្ចារ្យហ្មងបើរឹសរយាងចេញមករលួយរលួយហ្នឹងអូនអត់ទេមានគុណនៅក្នុងជីវិតដឹងគុណឪពុកម្ដាយដឹងគុណអ្នកដែលនៅជុំវិញមនុស្សដែលពាក់ព័ន្ធនឹងជីវិតយើងទាំងអស់ប៉ុន្តែថ្ងៃនេះឱកាសនេះគ្រូនិយាយពីរឿងកតញ្ញូចំពោះឪពុកម្ដាយគ្រូសូមឲ្យប្អូនឆ្លៀតឱកាសនេះមានបងប្អូនណាដែលកើតមកអត់មានឪពុកម្ដាយទេកើតអត់ទាន់កើតអត់ទាន់មានន័យថាម៉េចប៉ុន្តែទោះបីជាយើងកើតមិនទាន់គាត់ស្លាប់មុនពេលកើតក៏គាត់មុននឹងស្លាប់គាត់បានផ្ដល់កំណើតឲ្យយើងដែរតោះណាគ្រូសូមឲ្យបងអូនឆ្លៀតឱកាសដ៏មានតម្លៃនេះគ្រូសួរបញ្ជាក់បងអូនសារជាថ្មីបងអូនធ្លាប់បាក់ទឹកចិត្តទេធ្លាប់ទេធ្លាប់ខកចិត្តទេធ្លាប់ខឹងទេបីនេះគឺកើតឡើងដោយសារយើងស្អប់អ្នកដទៃបើយើងមិនស្អប់អ្នកដទៃទេយើងអត់ខឹងទេយើងអត់បាក់ទឹកចិត្តទេយើងបាក់ទឹកចិត្តនៅពេលខ្លះយើងរំពឹងខុសហើយអ្នកដទៃមិនបានផ្ដល់ឲ្យដូចអ្វីដែលយើងរំពឹងគឺយើងចាប់ផ្ដើមខឹងអ្នកដទៃយើងចាប់ផ្ដើមអន់ចិត្តហើយមនុស្សដែលនៅចិត្តយើងបំផុតគឺឪពុកម្ដាយរបស់យើងពេលខ្លះយើងរំពឹងទុកភ្លើតភ្លើនហើយយើងចង់ឲ្យឪពុកម្ដាយយើងគាំទ្រនៅពេលដែលគាត់មិនគាំទ្រយើងចាប់ផ្ដើមខឹងគាត់គាត់មិនគាំទ្រតាមរយៈគាត់មិនឲ្យយើងទៅគាត់មិនគាំទ្រតាមរយៈយើងទៅហើយគាត់មិនឲ្យលុយទៅប៉ុន្តែម៉ែមិនឲ្យលុយយើងខឹងគ្រប់សពបែបយ៉ាងដើម្បីតែទៅបំពន់តណ្ហារបស់យើងតែប៉ុណ្ណោះទៅចិញ្ចឹមតណ្ហារបស់យើងតែប៉ុណ្ណោះ។ តោះណាយកលុយទៅញៀនថ្នាំយកលុយទៅផឹកស៊ីយកលុយទៅដើរលេងភ្លើតភ្លើនតែឪពុកម្ដាយយើងគាត់ប្រឹងគ្រប់សពបែបយ៉ាងគឺដើម្បីឲ្យកូនល្អដើម្បីឲ្យកូនចេះដើម្បីឲ្យកូនមានអនាគតបែរជាកូនធ្វើសកម្មភាពខុសការរំពឹងទុកគាត់ទៅវិញម៉ែមកឲ្យខ្ញុំដើរលេងម៉ែមកឲ្យខ្ញុំចាយខ្ញុំមិនរៀនចាំមើលកូនពីណាល្ងងគឺកូនម៉ែឯងដើម្បីបញ្ជាក់ថាកូនម៉ែល្ងងណាស់យើងខ្លួនឯងនឹងត្រូវធ្វើឲ្យខ្លួនឯងវិនាសសិនមែនទេអញ្ចឹងលោកគ្រូសូមឲ្យបងឆ្លៀតឱកាសដ៏មានតម្លៃនេះអង្គុយឲ្យត្រង់ខ្លួនដកដង្ហើមឲ្យវែងសម្រួមចិត្តសម្រួមកាយទុកបិចទុកសភៅយើងឲ្យស្រួលលោកគ្រូសូមឲ្យបងឆ្លៀតឱកាសដ៏មានតម្លៃនេះបងដកដង្ហើមឲ្យវែងហើយបងបិទភ្នែកឲ្យចិត្តសម្លឹងឲ្យឃើញឪពុកម្ដាយរបស់យើងទោះបីជារូបថតក៏ដោយមើលឲ្យឃើញមុខឪពុកម្ដាយរបស់យើងនៅក្នុងចិត្តរបស់យើងហើយប្អូននិយាយពោលពាក្យកតញ្ញូទៅកាន់គាត់ប្អូនលើកដៃទាំងពីរសាពះឡើងគោរពគាត់ពីចម្ងាយហើយនឹកដល់រាល់សេចក្តីល្អទាំងឡាយដែលគាត់បានធ្វើចំពោះកូនទោះបីជាគាត់ហត់នឿយយ៉ាងណាលំបាកយ៉ាងណាក៏គាត់មិនត្អូញគាត់មិនរអ៊ូក្នុងចិត្តគាត់គឺពោពេញទៅដោយក្តីស្រឡាញ់ចំពោះកូនព្រំវិហារធម៌របស់ពុករបស់ម៉ែចំពោះកូនគឺធំធេងសូមឲ្យប្អូននឹកដល់នៅសេចក្តីល្អទាំងឡាយដែលគាត់បានធ្វើចំពោះកូនហើយឆ្លៀតឱកាសដ៏មានតម្លៃនេះប្អូនឆ្លោះប្អូនពិចារណាតើប្អូនសងគុណគាត់ដោយរបៀបណាតើប្អូនធ្លាប់ធ្វើខុសដោយកាយដោយវាចាដោយចិត្តចំពោះឪពុកម្ដាយដែរឬទេហើយបើប្អូនបានធ្វើខុសប្អូនសច្ចានៅក្នុងចិត្តតាំងចិត្តតើប្អូននឹងផ្លាស់ប្ដូរវាដោយរបៀបណានេះដឹងគុណម៉ែឪខ្លួនឯងណាមិនមែនដឹងគុណគ្រូទេហើយនេះឈុតខ្លីនៃជីវិតរបស់យើងទេអត់តន់ឈុតមធ្យមទេហើយក៏អត់តន់ឈុតធំដែរមានអារម្មណ៍មិនដែរឃើញកាន់តែជ្រៅទេពីគុណម៉ែឪហើយយល់កាន់តែជ្រៅទេថាម៉ែឪបានលះបង់ចំពោះកូនលះបង់សេចក្តីសុខផ្ទាល់ខ្លួនដើម្បីកូនហើយយើងជាកូនតើយើងគួរសងគុណគាត់ដោយរបៀបណាមិនមែនត្រឹមតែគោរពសាពះថ្វាយបង្គំគាត់ទេការសងគុណតបស្នងសងគុណទៅម៉ែឪដែលអស្ចារ្យបំផុតគឺធ្វើជាកូនដែលជោគជ័យធ្វើជាកូនដែលមានចំណេះដឹងមិនថាណាប្រែក្លាយខ្លួននឹងឲ្យទៅជាកូនដែលមានចំណេះដឹងពិតប្រាកដប្រែក្លាយខ្លួននឹងឲ្យទៅជាកូនដែលមានលទ្ធភាពអាចរកការងារធ្វើបានរកលុយបានដើម្បីឲ្យជីវភាពគ្រួសារនឹងធូរធារអាហ្នឹងគឺយើងតបស្នងសងគុណទៅម៉ែឪលើសពីនឹងទៀតរស់នៅជាពលរដ្ឋល្អជួយបានទាំងខ្លួនឯងហើយជួយបានអ្នកដទៃទៀតអាហ្នឹងគឺប្អូនធ្វើបានប៉ុណ្ណឹងប្អូនតបស្នងសងគុណម៉ែឪគឺគាត់រំភើបពេញដើមទ្រូងហើយប្អូនមកចូលរួមកម្មវិធីត្រពាំងសកលនេះគ្រាន់តែផ្ដល់ឱកាសឲ្យប្អូនក្លាយទៅជាមនុស្សល្អតែប៉ុណ្ណោះ គ្រាន់តែផ្ដល់ឱកាសឲ្យប្អូនក្លាយទៅជាបុគ្គលដែលមានគុណវុឌ្ឍិគ្រប់គ្រាន់មានសមត្ថភាពគ្រប់គ្រាន់ដើម្បីប្រយុទ្ធនៅក្នុងទីផ្សារប្រយុទ្ធនៅក្នុងពិភពគុណនេះប៉ុន្តែកម្មវិធីត្រពាំងសកលមិនយកជោគជ័យដាក់លើជើងពៀនឲ្យប្អូនទាំងប្អូនមិនបានចូលរួមប្អូនមិនបានធ្វើអីទេតោះណាស្អែកសបាយជាងនឹង10ដងធ្ងន់ជាងនឹង10ដងត្រៀមខ្លួនទេមានអារម្មណ៍ម៉េចយល់ឃើញថាម៉េចផ្ទះដៃជូនលីយ៉ាមួយគូទុកជូនលីយ៉ាបន្តម្ដងព្រោះឈុតនេះគឺឈុតសំខាន់ហើយជាឈុតដែលប្អូនត្រូវពង្រឹងរឹសខ្លួនឯងឲ្យខ្លឹមជាមុនសិនឲ្យមាំជាមុនសិនកុំអាននិយាយពីដើមទោះបីជាយើងដឹងថាលទ្ធផលរំពឹងទុកគឺយើងចង់បានផ្លែផ្កាដ៏អស្ចារ្យក៏ពិតមែនប៉ុន្តែតែចាត់ការរឹសទៅមុនតោះណាពង្រឹងរឹសទៅមុនហើយបំពន់ដើមផ្លែផ្កានឹងចេញឯង។